បាទសួស្តីបងប្អូនអ្នកនាងមកកាន់វីដេអូបើកប្រអប់ motor Makita លេខកូដ HR003GZ បាទក្នុងប្រអប់មកជាមួយនឹងកណាត់មួយសម្រាប់ជូតបាទមាន logo Makita បាទប៉ាក់នៅនឹងទៀតណា Makita អូខេសុភ័ណ្ឌនៅពីការប្រើប្រាស់ខ្លាញ់បាទលាបគូតផ្លែនេះគឺជាថ្មបាទ40 V max បាទដែលប្រើជាមួយនឹង motor ហ្នឹងHR003G Makita 28 mm 13 mm បាទ28 mm 13 mm អូខេ GT បាទ logo brand Makita នេះទៅពួក AVT បញ្ជាក់ថា motor នេះមានបច្ចេកវិទ្យាកាត់បន្ថយរំញ័របាទនេះបាទកន្លែងស្វានបុក3 function បាទ function ក្នុងការស្វានបុកហើយនឹងបុកបំបែកអូខេមានពូល LED បាទសម្រាប់បំភ្លឺនៅពេលយើងស្វានមានកន្លែងសេរីលេខបាទលេខ1លេខ2លេខ3លេខ4ហើយនិងលេខ5មាន5លេខបាទកុំដាក់វើទៅមុខទៅក្រោយបាទអូខេសម្រាប់វីដេអូបើកប្រអប់ជាមួយនឹង motor ស្វានបុក3តង់បាទ Makita បាទដែលដំណើរការដោយថ្ម40 V បាទលេខកូដ HR003G Z ខ្ញុំមានតែប៉ុណ្្នឹងទេបើបងប្អូនទាំងអស់គ្នាមានចំណាប់អារម្មណ៍បាទសូមខមមិននៅខាងក្រោមវីដេអូបាទណាសូមអរគុណបងប្អូនទាំងអស់គ្នា